តោះគោរពនិងជម្រាបសួរត្រាល់ពុកម៉ែបងប្អូនដែលតែងតែនិយមតាមដានស្ដាប់ព័ត៌មាននៅក្នុងបណ្ដាញសង្គម YouTube ជីទីមិត្តិយ៍នៅក្នុងវេលាគណៈនេះដែរខ្ញុំមកលោកយើងណាអត្តបទប្រមានថ្មីមួយទៀតឲ្យដែលមានចំណងជើងថាចារ្យាពេជ្រទំលីភៀសផ្អែមល្ហែមជាមួយស្វាមីយ៉ាងស្វីតតែម្ដង ជាការប៉ុណ្ណោះក្រៅពីដែលបានរៀបការសាងគ្រួសារមានប្តីនិងមានកូនម្នាក់កន្លងមកជាច្រើនឆ្នាំមកនេះយើងឃើញថែជីវិតគ្រួសាររបស់តារាសម្ដែងចារិយាពេជ្រហាក់នៅតែធ្វើឲ្យមហាជនក៏ដូចជា fan fan មានការចាប់អារម្មណ៍និងពលសរសើរ បាទលើរស្សកម្មភាពរបស់ពួកគេនៅលើបណ្ដាញសង្គមជាមួយគ្នានេះត្បិតតែតារាស្រីរូបនេះមិនសូវបង្ហាញមុខឬជួបជុំលក្ខណៈក្រសាឲ្យមហាជនបានឃើញញឹកញាប់ក្តីពេលតែយូរៗម្ដងនាងក៏បង្ហាញឡើងឲ្យហ្វេនហ្វេនលួចចំណែនស្ងគ្រប់គ្នាជាស្នាញ់ផងដែរថ្មីថ្មីនេះចារ្យាពេជ្រទើបតែបានបង្ហោះរូបភាពមួយចំនួននិងបានរៀបរាប់ពាក្យពេចន៍ដ៏មានអត្ថន័យថា មនុស្សអស់ចិត្តស្រឡាញ់មានមួយលៀនផលដើម្បីចាក់ចិញ្ចင်းប៉ុន្តែមនុស្សស្រឡាញ់គ្នាពុតប្រកາດមានផលតែមួយគត់គឺស្រឡាញ់មិនបោះបង់គ្នាទោះមានឧបសគ្គអ្វីក៏ដោយដែលតែសាទយងតាមការរៀបរပ်របស់តារាស្រីខាងលើនៅពេលអ្នកនិយមលីបបណ្ដាញសង្គមឃើញហើយក៏នាំគ្នាសរសើរព្រមព្រៀតផងដែរ បាទចង់សម្រាប់អត្តបទព្រមមានតែតោងទៅនឹងអត្តបទនេះក៏មានតែប៉ុណ្្នឹងចង់ក្រៅជាជាតិគុណសូមអរគុណសម្រាប់ការតាមដានរបស់ពុកម៉ែបងប្អូនតាំងពីដមរហូតមកដល់ចប់ជាជាតិសូមអរគុណនិងសូមគោរពលា